សាច់បងពិតជាចង់ធ្វើអញ្ចឹងម៉េចពិតហើយប្រកាសទៀតប៉ុន្តែឯងត្រូវមកជុលសន្តំស្រូបពលឹងរបស់យើងហើយកាលយើងជួបបន្ទប់សម្ងាត់ឃើញឯកសារនេះឯងប្រើអាវុធសម្ងាត់គប់យើងគួរស្នាយយើងយកដៃគៀបជាប់អត់មានត្រីយើងទេប៉ុន្តែខ្ញុំឃើញលកកសោះច្បងមានស្នាមក្រហមច្បាស់ណាស់បើមានអីក្រហមទេមានអាចបោកគេបានទេប៉ុន្តែស្នាមពុលរបស់គេពិតជាខ្លាំងណាស់ធ្វើខ្ញុំមានភាពសម័សសម័យពេលនោះខ្ញុំស្រាប់តែនឹងឃើញភ្លាមៗធ្វើពុតជាមានពោះមួយពុតក៏ដៃខ្ញុំខ្ញុំក៏យកគុំកបិតដែលខ្ញុំត្រៀមទុកជាមុនដែលអាចបរួយបានត្រង់តែសំណៃលេងតើមិនក៏ខ្លាំងណាស់ហេសាច់បងកាយបងឲ្យខ្ញុំសងសឹកឯងខ្ញុំគាត់តែចង់សងសឹកតិចតួចប៉ុណ្ណឹងត្រមតិចតើហេខ្លាំងតិចពួកសាច់បងរុកនិកនេះធ្វើបាបខ្ញុំខ្ញុំមិនសុខចិត្តទេអ្ហាសាប់អូនណែសាប់អូនសាប់អូនយីសិនថាចេញតើកបាក់ខ្ញុំសាប់អូនបើពួកយើងមិនធ្វើអញ្ចឹងមិនអាចបញ្ឆោតវាចេញមកទេហើយយ៉ាងទៅល្បិចរបស់ឯងពិតជាជ្រៅមែនសំទុនណាគឺខ្ញុំជ្រៅឬក៏ឯងជ្រៅមកចាប់ភូមិក្រលីអ្ហាជនសប្បុរសលីច្រើនឆ្នាំមកនេះឯនៅស្រុកសាន់ធឺប្រព្រឹត្តអំពើល្អច្រើនពេកហើយលួចប្លន់សម្លាប់មនុស្សអត់មានអីដែលឯងមិនធ្វើទេពេលថ្ងៃឯងជាជនសប្បុរសពេលយប់ឯងគឺជាមីចោលឯងមិនមានពាក្យនិយាយទេមិនខុសទេបើពួកឯងសុទ្ធតែដឹងថាយើងបានសម្លាប់លោកម្ចាស់ឆាងជាផ្នែកមន្ត្រីប៉ុន្តែពួកឯងអាចធ្វើយើងបានទៅលីឈៀងឯងសម្លាប់មន្ត្រីរាជការឯងអត់គ្រប់ច្បាប់ហើយនៅហ៊ានប្រាសម្ដេចបើហ៊ានទៀតឯងឯងមកពលលោកម្ចាស់នៅធានប៉ាឯងនេះសុំតែស្លាប់ណាការពុតមនុស្សដាក់ដល់ចិត្តគេគឺអាចទេយើងបាត់និយាយរួចហើយថានឹងសងសឹកឲ្យលោកម្ចាស់ឆាងឆាប់ប្រកលជីវិតឯងមកអមែនមែនពេលគេដាក់មជុលពឹសចេញមកត្រូវខ្ញុំប្រាក់ស៊ីទុបចូលទៅវិញវាបានស្រូបចិត្តពឹសចូលទៅវិញពេលនេះចិត្តពឹសប្រហែលជាកំពុងរើយើងជាមេបិសាចគឺមេបិសាចមកពីឋានរស់ថ្ងៃអវសានរបស់ពួកឯងមកដល់ហើយពួកឯងទៅងប់ឲ្យអស់ទៅសេវជិគុនប្រយ័ត្នវាត្រូវធ្វើតុកខ្លាំងណាស់លីឈៀងជប់ឯងទៀតទៅជប់ទៅខ្ញុំជួយបិទជីកចោលឯង
អាចជួយជីវិតឯងបានទេយើងមិនចង់ឲ្យជួយទេគឺយើងចង់បាត់ជីវិតពួកឯងOne.លីឈឹងនេះស្លាប់បាត់ទៅហើយចម្លែកមែនខ្ញុំគាត់តែចាក់វាមួយក្បិតសោះហេតុអីក៏វាស្លាប់អាក្រក់មួយយ៉ាងនេះមិនមែនទេពេលនេះចិត្តពលជួដល់ក្នុងខ្លួនវាអស់ទៅហើយចិត្តពលខ្លាំងពេកទើបវាមិនអាចរស់លោកអើយ៉ាល្ខោនមកឈុតនេះលោកសំដែងដូចពេកហើយលោកដឹងទេពួកខ្ញុំទាំងអស់គ្នាពិតជាឈឺចិត្តដើម្បីលោករយៈដែរណាធ្វើឲ្យអ្នកទាំងអស់គ្នាភិតភ័យលោកម្ចាស់សុំទោសផងណាបើខ្ញុំមិនធ្វើអញ្ចឹងទេមិនអាចបញ្ឆោតវាចេញមកទេហើយនេះហើយអ្នកទាំងអស់គ្នាបើសិនជាមានចំណុចធ្វើខុសចំពោះអ្នកទាំងអស់គ្នាសូមអធិស្ឋានផងអធិស្ឋានឲ្យស្អីហ៎ឲ្យយ៉ាងទៅតើលោកដឹងទេថ្ងៃនោះលោកឲ្យខ្ញុំមើលមុខលោកហើយអើយហុងទេប៉ាអរគុណឯងហើយយប់នេះជឿចិត្តខ្លាំងណាស់ដូចកូនប្រុសខ្ញុំចិត្តលោកអេលោកអាយ៉ាប៉ុន្តែពេលនោះពួកគេមកពិនិត្យដង្ហែមលោកតែលោកពិតជាដាច់ខ្យល់មែនត្រូវហើយសំបីតែអមចាស់ពូក៏មើលលោកក៏ជឿថាលោកស្លាប់ដែរហើយអារឿងនេះអ្នកទាំងអស់គ្នាមិនដឹងទេសាច់បងខ្ញុំនៅចៅវិជាគុណមកក្បាច់ទៀតគឺវិជាគុណដង្ហែមបណ្ដាគាត់អាចបិទជីបចររបស់ខ្លួនឯងទាំងអស់ឲ្យដកដង្ហែមយឺតៗហើយដូចជាដង្ហែមបណ្ដាអញ្ចឹងអូការពិតគឺអញ្ចឹងទេម្នាក់ម្នាក់និយាយថាដើរអាយុរាប់ម៉ឺនឆ្នាំការពិតដើរគឺដកដង្ហើមបែបនេះអញ្ចឹងលោកបងអើយ៉ាងទៅគាត់ហេអាយនិយាយស្អីទៅបាត់មាត់ហេអញ្ចឹងលោកចង់និយាយថាលោកអើយ៉ាងនេះគឺជាដើរមែនមែនមិនន័យទេនោះសាច់ទេគ្មានន័យទេសាច់បងជាដើរជាដើរស្អីដើរយ៉ាងម៉េចអេសាប់អូនសាប់អូនចង់ជិះចម្លែកមិនលីសាប់អូន
លោកម្ចាស់ពេលនេះមនុស្សស្លាប់បាត់ទៅហើយគិតយ៉ាងម៉េចផឹងស៊ីងឯងលើកសាកសពលីឈៀងចេញពីកន្លែងនេះទៅហើយម្យ៉ាងទៀតពេលនេះលោកអាយ៉ាងរស់ឡើងវិញហើយឆាប់រស់សាលព្រលឹងនេះចោលទៅនឹងធ្វើអីនឹងអត់ធ្វើអីទេមនុស្សតែខ្ញុំចុចជីបចោលបាត់ទៅហើយតើក៏ហើយអីជានេះខ្ញុំស្ម័គ្រមិនដល់ថានេះមកជួយខ្ញុំសោះខ្ញុំសប្បាយចិត្តណាស់មកយ៉ាងវិញទៀតខ្ញុំពិតជានឹកនឹងណាខ្ញុំគេញយល់សពឃើញនឹងរត់ថ្ងៃសប្បាយចិត្តណាស់រំភើបចិត្តណាស់ត្រូវហើយលីជួងបោះប្រោះលោកនាមប្រកួតរបស់អីឲ្យលោកទីមានបងប្រុសខ្ញុំឲ្យប្រអប់មួយមកខ្ញុំអញ្ចឹងប្រអប់នោះខ្ញុំកប់វានៅក្នុងរន្ធដីខាងស្ដាំសាលាឆតទីននៅខាងក្រោយសំណាក់ផ្កាយ7កាប់ពិតលោកទុកនៅទីនោះទេលោកពិតជាឆ្លាតមែនជឿនខ្ញុំអរគុណអ្នកដែលមកជួយខ្ញុំចាប់ខ្ញុំចេញទៅវិញទោះធ្វើជាអ្នកបម្រើក៏ខ្ញុំស្ម័គ្រចិត្តដែរខ្ញុំពេញចិត្តណាស់មិនធ្ងន់ធ្ងរដល់ម្លឹងទេម៉ាហាមត់ទេហាមត់ធ្វើអីឆាប់ហាមត់ទេបាទបាទនេះបោះអីចូលក្នុងមាត់ខ្ញុំរបស់នេះគឺជាឆ្នាំពិសេសដែលនិនចាស់ជប៉ុនពួកខ្ញុំញាត់ចូលទៅក្នុងថ្មិញគ្រប់គ្នាអូអឺឆ្នាំនេះឆ្នាំនេះគឺឆ្នាំ7មែនទេគឺឆ្នាំ7មែននេះចាប់ឲ្យឆ្នាំបន្សាមកខ្ញុំមិនបានចាប់ឲ្យខ្ញុំលើឆ្នាំ7ចាប់ឲ្យឆ្នាំបន្សាមកអត់មានឆ្នាំបន្សាទេទោះជាមានក៏មិនឲ្យលោកដែរនេះមិនមែនមកជួយខ្ញុំទេនេះមកសម្លាប់ខ្ញុំបបិតមកឆ្លាញ់ពីព្រោះខ្ញុំខ្លាចលោកធ្វើបែកការរឿងរបស់ព្រះអង្គម្ចាស់ស្រេចដឹងថាមានតែមនុស្សស្លាប់ទើបមិនចេះនិយាយនេះពិតជាសាហាវពឹសពលណាស់សាហាវណាស់ចាប់អូនតើចេញតែពួកបងរួមពំនិតគ្នាធ្វើបាត់ខ្ញុំអេសពអូនអាក្រមមកពីបងជុំបន្ទោសសិចបងទី2ទៅបានទេមិនអាចបន្ទោសគាត់ទេគឺបន្ទោសបងទាំងអស់ព្រោះតែរឿងនេះខ្ញុំយំខ្លាំងយ៉ាងនេះពួកបងបន្តិចក៏មិនអាណិតខ្ញុំដែរខ្ញុំខ្លាចបងទៅឋានក្រោមតែមានតែឯងគ្មានអ្នកណាកំដរខ្ញុំគិតថារៀបចំរួចរាល់អស់ហើយនឹងចុះទៅកំដរបងពួកបងបាច់ធ្វើបែបនេះចំពោះខ្ញុំស
ិទ្ធិតបងខុសទាំងអស់ឲ្យវាយបងមកធ្វើយ៉ាងម៉េចក៏បានដែរសាប់បងទៅមិនមែនពួកបងមិនចង់ប្រាប់ទេមកពីសិស្សបងស្រលូតបូតពេកបើសិស្សបងដឹងថាសិស្សបងមិនស្លាប់ទេច្បាស់ជាមិនជឿចាប់ហើយបើមិនជឿចាប់ទេមិនបោកពួកគេបានទៅត្រឹមហើយសិស្សបងបើមិនអញ្ចឹងអត់មានមនុស្សជឿទេបានហើយបានហើយជប់ខ្ញុំទៅជប់ខ្ញុំទៅជប់សិទ្ធិបងខុសទាំងអស់ថ្ងៃក្រោយបងជប់ខុសឯងទៀតបានហើយបានខាងហើយមែនទេគឺបងខុសថ្ងៃក្រោយបងជប់ខុសឯងទៀតហ្នឹងបងស្បាត់ចំពោះទេវតាឈប់ខកសិស្សប្អូនយូរសូងទៀតហើយមិនជួយបងឈឺទេមិនឈឺទេហើយបងសុខចិត្តឲ្យប្អូនវាយបងឈឺលើខ្លួនផ្អែមក្នុងចិត្តហើយធ្វើតែពួកយើងចាប់ឃាតកោបងប៉ុន្តែឃាតកោពិតប្រាកដពួកយើងនឹងមិនទាន់ចាប់បានទេសាច់បងធំអញ្ចឹងឃាតកោពិតនោះតើជាអ្នកណាទៅក្រៅពីព្រះអង្គម្ចាស់ហ្វូនឹងមានអ្នកណាទៀតព្រះអង្គម្ចាស់ហ្វូមកសញ្ញាឥឡូវនេះបានដាច់អត់ហើយតើគិតយ៉ាងម៉េចទៅពួកយើងត្រូវទៅជួយអំបែកក្ដីឲ្យលោកចាប់ផឹងត្រូវទៅលះបងអ្វីៗទាំងនោះដើម្បីសម្រេចភារកិច្ចនេះសាច់បងទី2មិញនេះគឺខ្ញុំមានអ្នកពេញធ្វើឲ្យបងហត់ដេញតាមខ្ញុំបងអត់ហត់ទេអ្នកដែលហត់គឺប្អូនជួយយាមវិញ្ញាណខណ្ឌឲ្យសាច់បងធំអស់កាលាថ្ងៃហើយនឹងគួរយប់អស់កាលាថ្ងៃនៅចង់ចុះទៅក្រោមកម្ដៅសាច់បងទៀតបងអាមិនក៏ស្ដាប់ហើយពិបាកចិត្តម្ល៉េះសិស្សច្បងទី2សិស្សច្បងទី2កុំនិយាយចឹងមើលចុះបើសិនជាបងវិញនោះតើប្អូនចុះទៅកម្ដៅបងទេមិនក៏ទេអាមត់ចឹងរ៉ៃនេះគិតតែនិយាយប្រទេសប៉ុណ្ណាបានហើយពួកបងចង់ជប់លំចាស់ផឹងហ៎ឆាប់ទៅវិញសួរលំចាស់ផឹងមើលនៅមានកិច្ចការអីទៀតទេពួកយើងពិភាក្សាគ្នាទៅតើត្រូវធ្វើយ៉ាងម៉េចអញ្ចឹងពួកយើងទៅវិញទៅអើពូយឺតមុនតើខ្ញុំមិនទៅទេខ្ញុំចង់នៅទីនេះស្ដាប់ពួកកូនណែសាប់បងភ្លេចហើយលើកមុនពេលបងធ្វើពុតជាតាមសម្រាប់សើចបងនាងជួយបងណាសើចបងថោសើចបងថោមិនហេតុទៅពួកអាខ្មៅនោះវាយឈ្មោះវាទៅបាត់ហើយនាងនៅបែកគាត់ខ្ញុំទៅតាមវាសិនអញ្ចឹងក្បាត់ណាពួកយើងនាំគ្នាទៅមុំទុកឲ្យពួកគាត់និយាយគ្នាមកផ្លិតចឹងទៅយើងហ៊ូទីកាពិនលោកធ្វើពុតជាស្លាប់ទីសំទុកាពិតខ្ញុំបានហើយមិនបាយបោះស្រ័យទីខ្ញុំដឹកហើយលោកទុកចិត្តចឹងខ្ញុំមិនចេះលោកវាយលំដូចជាសាប់អូរបស់លោកទីហើយយ៉ាសាប់អូនទៅខ្ញុំពុតជាយប់ដើម្បីខ្ញុំខ្លាំងណាស់ខ្ញុំគួរតបៃមែនខ្ញុំកឹងយ៉ាងម៉េចអឺខ្ញុំចង់និយាយថាខ្ញុំក៏គិតចឹងដែរអពីព្រោះអីចឹងតែដែលខ្ញុំធ្លាប់ស្គាល់នោះមិនទន់ខ្សោយបែបនេះទេមិនចាំពេកទីនបើសិនជាលោកស្លាប់បាត់នោះគំនុំគ្រួសាររបស់ខ្ញុំតើខ្ញុំត្រូវអ្នកណាសងសឹងខ្ញុំត្រូវអរគុណទៅត្រូវអរគុណអីតាំងអរគុណនាងនៅពេលដែលខ្ញុំធ្វើពុតជាស្មាត់អាយ៉ាខ្ញុំឃើញនាងបារម្ភពីខ្ញុំខ្លាំងយ៉ាងនេះខ្ញុំនៅមើលឃើញក្នុងចិត្តរបស់នាងពិតជាឈប់និយាយតាំងខ្ញុំធ្លាប់យកចិត្តទុកដាក់នឹងលោកនិងបារម្ភពីលោកពីកាខ្ញុំមើលឃើញនាងស្រក់ទឹកភ្នែកដើម្បីខ្ញុំស្រស់ស្រស់ដើម្បីខ្ញុំនាងនៅឈប់និយាយទៀតតាំងហ៎ខ្ញុំបាននិយាយរួចហើយខ្ញុំគិតថាបើលោកស្លាប់គ្មានមនុស្សជួយខ្ញុំទៀតទេ
ះពេលនេះលោកអស់អីហើយនោះខេតកងក៏ចាប់បានទីដូច្នេះលោកក៏លំមទៅសិបរៀងខេតកម្មនៃគ្រួសាររបស់ខ្ញុំទៀតដែររឿងលីឈៀងនិងលីជួងទីបំផុតបានចប់អស់ហើយលើកនេះពិតជាលំបាកដល់លោកអើយ៉ាងខ្លាំងណាស់លោកអើយ៉ាងជាមនុស្សចម្លែកមនុស្សចម្លែកធ្វើការក៏ចម្លែកដែរក៏ប៉ុន្តែរឿងនេះនៅមានការសោកស្ដាយតិចតួចទៀតលីឈៀងស្លាប់បាត់អញ្ចឹងបំណុលដែលវាសម្លាប់លោកម្ចាស់ឆាងពួកយើងលែងបានដឹងបាត់ហើយបន្តទៅទៀតពួកយើងចាំមើលតើអាចរកឃើញមុខសញ្ញាអីពីលីជួងឬក៏អត់លោកម្ចាស់តើមានរឿងអីមានសបុតខ្ញុំមកពីផ្ទះហ៎មិនបានជាចង់មកដែរអញ្ចឹងអើអ្នកណាគេអូអូកាពិតគឺនឹងឈឹមជាពីបងជំនួយមួយលោកម្ចាស់ចោលមកអញ្ចឹងខ្ញុំទៅរៀបចំសុខសិនរៀបចំស្អីមិនបាច់ទេលោកម្ចាស់អ្នកនឹងឈឹមស្លាញ់លោកម្ចាស់ណាផឹងសិនកុំនិយាយផ្ដេសផ្ដាសអូលោកម្ចាស់បងនឹងឈិនចេញមកអញ្ចឹងខ្ញុំនឹងផឹងស៊ីទៅទទួលនាងអេឈាវគួនគ្រាន់តែអ្នកផ្ទះធម្មតាម្នាក់ប៉ុណ្ណោះមិនបាច់ធំដុំពេកទេម្យ៉ាងទៀតក្នុងសាលាស្រុកមានការងារច្រើនណាស់មិនចាំបាច់ទេបើអញ្ចឹងខ្ញុំទៅរៀបចំបន្ទប់មួយសិនអញ្ចឹងក៏បានដែរឯងទៅរៀបចំចុះបាទលោកម្ចាស់ Vivo អីស្លន់ស្លោមិនមានរឿងអីលីជួងស្លាប់នៅក្នុងគុកបាត់ហើយធ្វើម៉េចយ៉ាម៉េចបាយម្ហូបទីនេះត្រូវមាត់ទេឆ្ងាញ់ពេកហើយធម្មតាអ្នកគុណនិយមហៅមីញ៉ាំឲ្យតែឆ្អែតតែប៉ុណ្ណោះប្រហែលថ្ងៃនេះនៅជាមួយអ្នកអង្គម្ចាស់ញ៉ាំសុទ្ធតែរបស់ឆ្ងាញ់កុំរំអីចំណេះឆ្ងាញ់ជាងនេះឯងប្រកាសជិះបានញ៉ាំប្រហែលថ្ងៃទៀតយើងទៅលេងរាជធានីរាជធានីចំណេះឆ្ងាញ់ឆ្ងាញ់នៅតាមផ្លូវតូចនៃរាជធានីទាំងអស់ចាំយើងនាំឯងទៅមិនចឹងអ្នកអង្គម្ចាស់ពួកយើងទៅរកសម្រាប់មួយផ្លេតសិនតើអេញ៉ាំឆ្អែតហើយត្រូវដើរមកជុំសិនបើមិនចឹងទេពូប្រកាសជាលេងស្អាតដូចពេលនេះហើយយ៉ាមិញលំចាស់ចាលំចាស់គេត្រូវឋានបំពល់លំចាស់តាគេដឹងតបោះប្រុសគេបាយការខ្លាចពួកយើងមកខំគេបោកអក្រាតមេខ្លោងហ៎ហើយគេសម្រាប់ខ្លួនខ្លាចទទួលទោសលោកចាស់មានសាស្ត្រត្រូវពួកយើងគួរតែគិតតាមផ្លិនប៉ុន្តែបើលីជួងស្លាប់មិនមុខសញ្ញាទាំងប្រមាណក៏ដាច់អស់ដែរលោកចាស់បើចាស់លោកចាស់លុះនៅទីនេះកាន់តែគ្រោះថ្នាក់យើងគួរតែឆាប់ជួងគាត់ទៅរីទីនេះបើសិនជាឲ្យគាត់នៅទីនេះខ្លាចមានគ្រោះថ្នាក់ត្រូវឲ្យលោកចាស់លោកម្ចាស់ពួកយើងទៅវិញទៅចាំនិយាយគ្នាហ
ឈាមវាក៏ហក់យើងរហូតរបស់នេះវាគួរតែយកឲ្យយើងតាំងពីយុទ្ធទៅហើយវាមិនយកមកឲ្យយើងគឺថាថ្ងៃក្រោយយុទ្ធរបស់នេះមុខគម្រាមយើងត្រូវហាំងបងប្អូនពួកគេពិតជាចង់ធ្វើយ៉ាងម៉េចជីនីចិត្តក៏រួចហើយខ្ញុំម្ចាស់ជាតិថាចំពោះទស្សនៈពួកវាគឺលីជុំទទួលបាត់ដំណឹងស្លាប់ពីបងប្រុសវាហើយខ្លាចមានទោសទឹកសម្រាប់ខ្លួនជីនីតាំងពីនេះមកដល់សំណាក់ប្រុសម្ចាស់ពិតជាខ្លាចជាដៃឆ្វេងស្ដាំរបស់ខ្ញុំពេលនេះបើខ្ញុំគ្មាននឹងទេខ្ញុំពិតជាមិនដឹងធ្វើយ៉ាងម៉េចទេព្រះអង្គម្ចាស់សរសើរពេកហើយព្រះអង្គម្ចាស់នឹងថ្នាក់លើខ្ញុំម្ចាស់សហការគ្នាស្អិតល្មួតយ៉ាងនេះខ្ញុំម្ចាស់គ្រាន់តែទទួលបញ្ជាមកជួយព្រះអង្គម្ចាស់តែប៉ុណ្ណោះអស់តែព្រះអង្គម្ចាស់ចេញមកជាតែមួយម៉ាត់ខ្ញុំម្ចាស់នឹងប្រើអស់ផលិតភាពបើណាឥឡូវនេះរបស់នេះលោកជួយខ្ញុំដែរខ្ញុំទូលឺឈីនឹងផឹងផឹងដឹងរឿងអីក៏ដោយក៏យំមិនខ្លាចពូវិញយើងនឹងឲ្យខាងរិទ្ធិនរកអូកាសសំឡេងម្នាក់ខាងលើនេះចាស់អស់តែព្រះអង្គម្ចាស់ផ្ដាយផ្ដាំខ្ញុំម្ចាស់នឹងប្រើអស់ផលិតភាពត្រឿជីនីប្រមាណថ្ងៃនេះនេះមិនឃើញគុណឈុនទេព្រះអង្គម្ចាស់ទុកប្រតីចាស់ពេលនេះអេនលៀងនាំអ្នកអង្គម្ចាស់ដែរស៊ីផឹកគ្រប់កន្លែងអ្នកអង្គម្ចាស់សบายប្រតីណាស់ខ្ញុំម្ចាស់បានសួរអង្គរៈរួចអស់ហើយពួកអង្គរៈថាអ្នកអង្គម្ចាស់នាំអេនលៀងទៅហាងស្រាបនស្រីស៊ីផឹកយ៉ាងសบายហើយអើយអគុណខ្ញុំនេះអប់រំយ៉ាងណាក៏មិនកើតដែរថ្ងៃក្រោយមិញនឹងអាចធ្វើកិច្ចការធំបន្តិចអ្នកធ្វើកិច្ចការធំគឺព្រះអង្គម្ចាស់ថ្ងៃក្រោយអ្នកសើចសពគឺអ្នកអង្គម្ចាស់ព្រះអង្គម្ចាស់មានកូនប្រុសតែមួយគត់នៅមានប្រាថ្នាអីទីជានេះនេះដឹងហើយថាយើងមានកូនមិនចេះគិតម្នាក់នេះមួយថ្ងៃមួយថ្ងៃចិត្តទៅផឹកស៊ីសប្បាយការងារតាមត្រឹមមិនធ្វើបើមិនចឹងខ្ញុំពិតជាចង់ឲ្យនាងធ្វើជាកូនប្រសាខ្ញុំណាស់ហើព្រះអង្គម្ចាស់ខ្ញុំម្ចាស់គឺជាកូនកំព្រាតាំងពីតូចគឺលោកមេតបចិញ្ចឹមដល់ធំលោកមេតបដូចជាឪពុកបង្កើតរបស់ខ្ញុំម្ចាស់អញ្ចឹងខ្ញុំម្ចាស់គ្រាន់តែចង់សងគុណលោកមេតបធ្វើការជូនគាត់ប៉ុណ្ណោះបើលោកមេតបបានខ្ញុំមកទីនេះជួយព្រះអង្គម្ចាស់ទៅហើយអញ្ចឹងគង់តែមានថ្ងៃណាមួយការងារបានសម្រេចខ្ញុំម្ចាស់នៅតែទៅត្រឡប់ទៅសានភូវិញលោកអូដល់ពេលនោះត្រឡប់ទៅភូសាំងវិញរកបានប្តីល្អម្នាក់ខ្ញុំប្រកាសជារៀបចំអំណោយដល់ធំមួយជូននាងក៏ពិតខ្ញុំបានទុកនាងជាកូនស្រីខ្លួនឯងទៅហើយអរគុណព្រះអង្គម្ចាស់អេអ្នកនាងទីនេះគឺសុខសាន្តហើហើយអ្នកនាងមិនក្តៅយ៉ាងនេះអ្នកនាងនឹងចង់ដើរទៀតទេបងផឹងជាច្បាយសុខទីនេះខ្ញុំទៅតាដើមមើលអីស្គនបើមិនចឹងមិនអាចនៅទីនេះកំដរកូនអេតើហាឆ្លាស្រុកណីណាឯងមិនសុខគេទេអោះពួកគេថាដែរតត្រង់រហូតដល់ច្រកតលបាត់ស្ដាំហើយដែរតែមួយសតុះគឺដល់ឆ្លាស្រុកហើយអញ្ចឹងយើងដើរបណ្ដាមើលបណ្ដាទៅចាវ៉ាអ៊ូអនណាអេអ្នកនេះមិនចុះស្នៀតសក់នេះស្អាតណាស់ពួកយើងទៅមើលមើលវ៉ាអេអ្នកនេះមិននេះអាមួយនេះស្អាតណាស់អូយនៅម្បានពួកយើងគ្រាន់តែឃើញអង្គម្ចាស់រត់បាត់ជើងសោះព្រាតត្មងអ្នកនេះមិនចោះមួយនេះក៏ស្អាតណាស់ដែរមួយនេះក៏ស្អាតដែរអ្នកនេះមិនចោះមិនបើមួយនេះស្អាតណាស់មែនទេពិតជាស្អាតមែនស្អាតស្អាតណាស់តែរើយកមួយណាទៅអាមួយនេះក៏ស្អាតដែរ
គួរសមអើមិនចាំអ្នកនាងតាក់ទៅប្រកាសជាស្អាតណាអ្នកនាងសាក់មើលតើអើចាត់ការបានហើយឆាប់ទៅទៅទៅអូពួកយើងមកទៅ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 អ្នកនាងអ្នកនាងអ្នកនាងមិនបានអញ្ចឹងកាលថ្ងៃត្រង់សុកសាន់ហើយមានច្បាប់ទេហ៎មិនបានជាអ្នកទាំងអស់គ្នាសុកចិត្តឈមមើលគ្មានអ្នកណាម្នាក់មកជួយអញ្ចឹងអ្នកណាហ៊ានជួយត្រង់គឺជាអ្នកអង្គម្ចាស់ឈុននៅសំណាក់ព្រះអង្គម្ចាស់ហ្វូតែជួយងាប់ឥឡូវហ្នឹងមានអ្នកណាហ៊ានជួយទេអត់ទៅហើយគឺបងប្អូនស្ដាច់ណាម្នាក់ហ្នឹងជាបងប្អូនស្ដាច់លំចេះនំអ្នកទូងស្គរឡើងមកនំអ្នកទូងស្គរឡើងមកអ្នកនៅខាងក្រោមមានរឿងអយុត្តិធម៌អីងើបមុខឡើងនិយាយអាអ្នកប្រុសអេអេជូអើលោកប្រុសជូអើជូអើមិនបាញ់ជាទុំស្គរមានរឿងអីលោកប្រុសអ្នកនាងត្រូវគេចាប់តបាត់ហើយថាម៉េចនាងត្រូវគេចាប់បាត់ហើយអ្នកណាគេចាប់ទៅត្រូវហើយអ្នកណាគេក៏ខំធំហ៎នាងអត់ប្រាប់ថាជាបងប្អូនលោកម្ចាស់ទេខ្ញុំនៅមិនតបបាននិយាយថាគេជាបងប្អូនលោកម្ចាស់ផងក៏ខិតដែរម្នាក់នោះក៏កលាស់ចេញមកតែបន្តិចអ្នកនាងក៏ស្លាប់បាត់ទៅឆ្នាំសំដំឆ្នាំសំដំអាយ៉ាជួរឆ្នាំនិយាយមកតើអ្នកណាគេចាប់អ្នកនាងទៅខ្ញុំលើពួកគេនិយាយថាដូចជាគឺអ្នកអង្គម្ចាស់លុនក៏របស់ព្រះអង្គម្ចាស់ហ្វុងអ្នកអង្គម្ចាស់ឈុនទៀតហើយអ្នកអង្គម្ចាស់ចង់ធ្វើឲ្យនាងដឹងខ្លួនឡើងវិញទេប្រកាសហើយនាងនឹងស្ងៀមអញ្ចឹងខ្ញុំគ្មានចំណុចចិត្តទេហ៎
ដឹងខ្លួនហើយទីនេះជាកន្លែងអីទីនេះជាកន្លែងអាត់កំបាំងអត់មានមនុស្សស្គាល់ក៏អត់មានគេរំខានពួកយើងដែរពួកលោកជាអ្នកណាខ្ញុំជាប្រអងម្ចាស់តូចឈុននៅសំណាក់ប្រអងម្ចាស់ហ្វូសំណាក់ប្រអងម្ចាស់ហ្វូអ្នកអងម្ចាស់ឈុនអេប្រអងម្ចាស់ហ្វូគឺជាពូជាដូនមួយរបស់ស្ដេចយើងឥឡូវនេះចំណែកអ្នកអងម្ចាស់ឈុនគឺជាបងប្អូនជាដូនមួយរបស់បកូនណាយល់មិននាងយល់ថាធំទេអាខ្លួនជាកូនចៅស្ដេចធ្វើបាបគេអញ្ចឹងហ៎ខ្ញុំអត់មានធ្វើបាបនាងទេខ្ញុំឃើញនាងស្អាតចង់ប្តេជ្ញាប្តិតជាមួយនាងខ្ញុំប្រាប់លោកទៅចុះបងជាដូនមួយខ្ញុំគឺជាមន្ត្រីស្រុកសានហើបើលោកហ៊ានប៉ះពាល់ខ្ញុំប្រយ័ត្នស៊ីសាច់មិនបានយកឆ្អឹងជួងកអូមន្ត្រីជាអ្នកណាជាវាយស្រុកសានហើផឹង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 អញ្ចឹងនាងត្រូវជាស្អីនឹងលោកម្ចាស់ផឹងជាប្អូនជាដូនមួយក៏ចាប់អ្នកនេះក៏បានចាប់ចំប្អូនជាដូនមួយផឹងផឹងបើសិនជាគេមករកដល់សំណាក់នឹងគិតជាអ្នកអស់ម្ចាស់ក៏បារម្ភអីតាមខ្ញុំយល់លោកម្ចាស់ផឹងនឹងមិនទាន់ដឹងរឿងនេះទេឯងភ្លេចហើយនៅក្បែរខ្លួននេះនៅមានស្រីបម្រើអ្នកទៀតមើលទៅដូចជាអ្នកបម្រើផ្ទាល់របស់នេះឥឡូវចាស់ទីមួយខ្ញុំចេញទៅក្រៅមើលមើលតើអ្នកបម្រើនោះនៅឬក៏អត់ទី2ខ្ញុំទៅស៊ើបមើលតើលោកម្ចាស់ផឹងដឹងរឿងនេះឬក៏អត់បានទេខ្ញុំទៅមុនហើយបាទទៅទៅចាប់ទៅណៃស្ងៀមនេះចង់ធ្វើអីធ្វើអីហ៎គឺលោកចាប់ខ្ញុំមកទីនេះមិនមែនតែប្រាប់បងជាដូនមួយខ្ញុំមួយម៉ាត់ទៅប្រាប់ថាខ្ញុំនៅផ្ទះរបស់លោកឲ្យគាត់មកទទួលខ្ញុំនៅទីនេះខ្ញុំប្រាប់នេះនេះនៅនេះសិនខ្ញុំទៅធ្វើការងារសិនចាំខ្ញុំឲ្យគេមកនាំនាងទៅវិញអេណាស់ស្គីមអត់ទៅកុំអត់ទៅណែត្រៃកន្លែងនេះគឺបំផាំងគ្រប់គ្រងហីមិនក៏នៅទីនេះមានប្រអងចាស់ពងនិងអមចាស់ឈុំស្អីទីហ៊ានឃុំខ្ញុំនៅទីនេះផងមិនដឹងថាជួអើទៅរកពួកគាត់ហើយប្រាប់គាត់ថាខ្ញុំត្រូវគេចាប់ទីពួកក្តាក់ខាយណាសុំរីកាបបិទ្ធប្រអងម្ចាស់ចវាយស្រុកសានហើផឹងផឹងសុំជួបទៅមកទីនេះធ្វើអីព្រះអង្គម្ចាស់អញ្ចឹងខ្ញុំចូលទៅក្នុងហើយអូគីជុំកូនណាថ្លៃសេះទុំមកគុំផឹងផឹងសុំថ្វាយមកគុំព្រះអង្គម្ចាស់មិនមកទីផឹងផឹងលោកមនុស្សសាលាស្រុកធ្វើកងងាររត់មកសំណាក់ខ្ញុំមានកៃដែរព្រះអង្គម្ចាស់នៅនាងខាងនេះឈ្មោះជូអើគឺជាអ្នកបម្រើរបស់ប្អូនជាដូនមួយរបស់ទុំគុំលោកនំអ្នកបម្រើស្រីម្នាក់មកតែខ្ញុំមានកៃដែរព្រះអង្គម្ចាស់គឺព្រោះតែប្អូនជាដូនមួយរបស់ទុំគុំមកទីនេះរកទុំគុំប៉ុន្តែនៅតាមផ្លូវត្រូវគេចាប់បានហេតុដូច្នេះទើបទុំគុំមកសុំគាល់ព្រះអង្គម្ចាស់ឬគេចាប់ទៅគាត់ណាថ្លៃសេះភឹងភឹងស្រុកសានហឺនេះគឺឋិតនៅក្រោមការគ្រប់គ្រងរបស់លោកបើមិនមែនមានមនុស្សត្រូវគេសម្លាប់គឺមានមនុស្សបាត់ខ្លួនតើលោកធ្វើមន្ត្រីយ៉ាងម៉េចនឹងក្រាបទូព្រះអង្គម្ចាស់មិនព្រះអង្គម្ចាស់មិនសួរមើលថាតើអ្នកនាងខ្ញុំបាត់ខ្លួនអីរបៀបម៉េចព្រះហឹតផឹងសិងកុំប្រហែលឯសោះ
បាទបើបើនិយាយចឹងលោកមកសំណាក់ខ្ញុំគឺចង់ប្រឹកខ្ញុំថាបងជដូនមួយលោកបាត់ខ្លួនទៅរឿងនេះមានតេតតងនឹងសំណាក់ខ្ញុំឬអត់មកពិតប្រអមម្ចាស់ពិតជាមានតេតតងមែនពីព្រោះអ្នកដែលចាប់បងជដូនមួយរបស់ទូមង្គមគឺជាអ្នកអមម្ចាស់ឈុនក្រាបទូលទៅប្រាសូមប្រអមម្ចាស់កុំខ្ញាល់ឲ្យក្រាបទូលយូអើចាស់នឹងរៀបរាប់ស្ថានភាពនៅពេលនោះទូលប្រអមម្ចាស់ដល់លំអិតទៅចាស់មកតែជាមួយបងចាំដែរនេះចាក់ផ្អីហ្នឹងតែប្អូនម្ចាស់រឿងនេះជួអឺស្ដាប់លឺឈ្មោះអ្នកអមម្ចាស់ឈុនដោយផ្ទាល់ហើយក៏ឃើញដំណើររឿងនេះដោយផ្ទាល់ភ្នែកផងដែរក្តីនេះថ្មីត្បិតទៅទូមង្គមទទួលមែនប៉ុន្តែទី1ឈិនជីគឺជាប្អូនជាដូនមួយរបស់ទូមង្គមទី2គឺពាក់ព័ន្ធដល់អ្នកអមម្ចាស់ឈុនទៀតហើយដូច្នេះទៅទូមង្គមមកសុំមនុស្សទៅវិញសុំប្អូនម្ចាស់ដោះលែងមនុស្សវិញទៅក្រាបទូលរឿងនេះទូមង្គមក៏មិនដាញ់ដោលទៀតដែរឥតចម្រាញ់នេះបង្កនឹងទៀតគូអឺក្តឹកក៏ហើយទីយើងពិតជាមិនដឹងរឿងនេះមែនមិនបានទេយើងមិនអាចសារភាពនៅមុខគេទេបើមិនជឿយើងនឹងមានមុខមាត់អីទៀតភឹងភឹងរឿងនេះខ្ញុំពិតជាមិនបានដឹងមែនចឹងខ្ញុំសួរគុំប្រុកខ្ញុំហើយចឹងខ្ញុំប្រាប់លោកឲ្យលោកទុកចិត្តចុះបើមនុស្សដែលបាត់ខ្លួនពិតជាមានតេតើនឹងគុំប្រុកខ្ញុំមែនខ្ញុំនឹងប្រគល់វាឲ្យទៅលោកដោយមិនឲ្យបាត់សក់មួយសរសៃឡើយប៉ុន្តែខ្ញុំជឿថាគុំប្រុកខ្ញុំក៏មិនហ៊ានធ្វើអំពើប្រដាប់បែបនេះដែរយកល្អលើកទឹកកន្លែងផ្សេងរូបមួយទឹកប្រហែលជាមានមនុស្សប្រើឈ្មោះកូនប្រុកខ្ញុំនៅខាងក្រៅប្រព្រឹត្តអំពើអាក្រក់ក៏មិនប្រកាសដែរគណៈធិរវិសេសរឿងនេះទូមង្គមប្រកាសចិត្តទៅស៊ើបមើលប្រអមម្ចាស់ទូមង្គមសូមអង្វរប្រអមម្ចាស់សូមសួរអ្នកអមម្ចាស់ឈុនបើមនុស្សនៅក្នុងដៃត្រង់មែនសូមអរប្រអមម្ចាស់ដោះលែងមនុស្សទូមង្គមសូមអរគុណប្រអមម្ចាស់ទុកជាមុនបើអញ្ចឹងទូមង្គមសូមថ្វាយមង្គមលីព្រះអង្គម្ចាស់អមមិញនឹងស្ដាប់ឮក្រែងនឹងថាវានឹងអញ្លៀងទៅជាក្រុមដាស់លីងនេះវាទៅចាប់កូនកមុំគេទីចិត្តខ្ញុំម្ចាស់ក៏មិនដឹងដែរម៉េចក៏អ្នកអង្គម្ចាស់ជួយចិត្តលេងយ៉ាងនេះជួយចិត្តលីស្អីដែរពួកអីកូនណាថ្លៃសេះទៅហើយអ្នកអង្គម្ចាស់ត្រឡប់មកវិញឲ្យវាមកជួបយើងកូនណាថ្លៃសេះបានបានកុំធ្វើអញ្ចឹងកុំបោកប្រាអញ្ចឹងមិនក៏នាងពិបាកបំរើម្លេះពិបាកបំរើស្អីកន្លែងនេះតូចយ៉ាងនេះទុកខ្ញុំជាស្អីទុកខ្ញុំដូចជាសត្វចិញ្ចឹមក្នុងទ្រុងឬមួយក៏ចាត់ទុកខ្ញុំជាឆ្កែដែលលោកចិញ្ចឹមមិនមែនទេខ្ញុំចាត់ទុកនាងជាមនុស្សគឺជាមនុស្សរស់រវើកម្នាក់អន្តាទុកខ្ញុំជាមនុស្សហ៎នឹងអញ្ចឹងលោកទុកខ្ញុំជាមនុស្សប្រុងឬមួយក៏មនុស្សស្រីខ្ញុំគ្រាន់តែចាត់ទុកនាងជាមនុស្សប៉ុណ្ណោះមិនខ្វល់ថាជាប្រុសឬក៏ជាស្រីទេហេតុអីអ្នកនាងជាប្អូនចដូនមួយផឹងផឹងនេះមិនដឹងថាខ្ញុំហើយនឹងផឹងផឹងនិយាយប្រាប់នាងក៏នាងមិនយល់ដែរនិយាយចំខ្ញុំកំពុងត្រោមជួបបាយជូននាងទៅវិញតែនាងដាច់ខាត់ក៏និយាយប្រាប់ផឹងផឹងថាពួកយើងជួបគ្នាអីសោះមិនបានហ៎គឺលោកចាប់ខ្ញុំឃុំនៅកន្លែងនេះថ្មីត្បិតតែលោកមិនអាក្រក់ចំពោះខ្ញុំហើយរបស់ញ៉ាំមិញនេះក៏គួរសមដែរប៉ុន្តែលោកពិតជាឃុំខ្ញុំមែនលោកចាស់ខ្ញុំប្រាប់បងចដូនមួយខ្ញុំថាពេលនេះខ្ញុំនៅកន្លែងណាមែនទេអឺណែ
ទុំកុំទៅទទួលបានដំណឹងថាផឹងផឹងដូចជាទៅសំណាក់ព្រះអង្គម្ចាស់រំលងអ្នកអង្គម្ចាស់កំភៃអីពេលនេះព្រះអង្គម្ចាស់ខ្ញាំងខ្លាំងណាស់កំពុងតែដើររោគទ្រង់មិនអាចសារភាពបានទេស្រីនោះទុំឲ្យទុំកុំជាអ្នកចាត់ការបើជាងនេះគិតយ៉ាងម៉េចគិតយ៉ាងម៉េចស្អីមនុស្សស្រីលួងទៅបន្តិចនឹងជួនត្បូងគុជបន្តិចទួយទៅក៏បានបាត់ទៅហើយអើបើអញ្ចឹងរឿងនេះយើងទៅឲ្យដោះស្រាយត្រូវដោះស្រាយបានស្រួលណាអ្នកអង្គម្ចាស់ទាំងមូលចាត់ការខ្ញុំមិនបានផងតែលោកអាចធ្វើអីខ្ញុំបានទៅនាងចង់និយាយថាអ្នកអង្គម្ចាស់ចាត់ការនាងមិនបានខ្ញុំក៏ចាត់ការនាងមិនបានដែរម៉េចបើអញ្ចឹងទៅខ្ញុំចាត់ការនាងសាក់មើលមើលគេចាត់ការនាងនឹងណាចេញណាមកខ្ញុំចេញណាខ្លាចខ្ញុំចេញឲ្យស្គាមមើលលេងមែនទេតាចង់លេងមែនទេណាបើយើងមិនបដៅនាងនាងមិនដឹងខ្លួនទេអាយប្រហែលពេកហើយកុំចូលមកប្រអំចាស់ជួយពោះហេតុអីហៀនចាប់អូនជួយមួយលោកម្ចាស់ផងអលកិច្ចមួយនេះផាសិងទៅយើងប៉ាលោកម្ចាស់ខ្ញុំទៅគិតនេះអោខ្ញុំទៅជាមួយលោកម្ចាស់ទៅជឿគុនពួកខ្ញុំគឺទៅរកមនុស្សឯឯងនៅប្រអំម្ចាស់ហ្វូនៅមិនទាន់ចប់រឿងទេឯងកុំទៅអីប៉ុន្តែអ្នកក្លាហានជឿលោកម្ចាស់និយាយត្រូវលោកកុំទៅអីបានហើយទៅយើងបាទជឿគុនអូលោកចាស់យំមែនព្រះអង្គម្ចាស់ហ្វូថាទ្រង់អត់ដឹងរឿងនេះទេពួកគេគឺនិយាយកុហកខ្ញុំមើលទៅព្រះអង្គម្ចាស់ហ្វូដូចជាមិននិយាយកុហកទេជួអើលោកម្ចាស់ឯងស្ដាប់ច្រឡំទេមែនទេលោកប្រុសពួកគេប្រាប់ខ្ញុំថាគេអ្នកអង្គម្ចាស់មុនមែនព្រះអង្គម្ចាស់នោះមិនព្រមសារភាពតែយើងគិតយ៉ាងម៉េចអូអញ្ចឹងអ្នកនេះនាងគ្រោះថ្នាក់ឬក៏អត់ខ្ញុំពិតជាបារម្ភខ្លាំងណាស់ព្រះអង្គម្ចាស់ហ្វូបានយល់ព្រមទៅសួរអ្នកអង្គម្ចាស់ឈុនរួចហើយដល់ពេលនេះទៅហើយពួកយើងមានតែធ្វើចិត្តអំណត់ចាំដំណឹងពីត្រង់តែប៉ុណ្ណោះលោកបងជឿព្រះអង្គម្ចាស់ឈុននោះអាក្រក់ពេកហើយអាចចង្រៃនេះឲ្យតែឃើញស្អីស្អាតគឺវាប្រកាសទៅធ្វើប្រេះផ្ដាស់អឺត្រូវហើយតែប្រពន្ធលោកគឺជួយតាយើងទៅខ្ញុំពេលនេះព្រះអង្គចង់ព្រមសារភាពបើនឹងចូលក្នុងដៃព្រះអង្គចាស់ឈុនគឺវិវរត្រូវត្រូវខ្ញុំនឹងទៅគុកក្រុមដៃនឹងកន្លែងខ្ញុំគូទៅលោកម្ចាស់មានគុណចំពោះខ្ញុំបើខ្ញុំធ្វើអ្វីដែលជាឆាហើយមានរីកកាលាំងកាលាលោកម្ចាស់កាន់តែបានខ្ញុំគូធ្វើយ៉ាងម៉េចអ្នកឃើញបេដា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 យ៉ាងម៉េចហ្នឹងពេលទៅជួបបេដាបើមិនចេះទេក៏វាយតើបុតធ្វើអីខុសឯងនេះនិយាយទៀតឯងចង់ធ្វើយើងខឹងដល់ស្លាប់ឯង